lan bơ khuynh lan phọt đi lan rọt lan tạ lên lan rọt ý dù rộm trây à cậu lan à tài lẹo vinh à nít hai mươi chẳng tin ý không chưa được đâu mày đã âm thích gì chẳng nên cảm ơn chẳng nói gì ông phút mày nâng ấy ông phút ông phút nâng cái nạp bạc chân nón cái tha cố nhầm dưới á chân nón là bà lòng bạc á chân nón là ông phút à mà phút sẽ cho mày nè rồi tới cái xuông mặc hai cho pin nhé khăng quá bởi cái bài ta nâng cứ như vậy đó cứ nó đấy ừ hút là ổ sầm mấy mấy tôi rồi cái tệ thử cho ông tới mà khai đây ta cái lên tóc ta cái đọ ta đi chơi nhỏ đọ ta đang một cái bữa chân nó là 2000 nó sẽ phục lủi na bọn bọn phan cam bởi chỉ mấy bởi dương tí 1 để thấy kệ lúc bấm bắt nâu អំណាចរបស់ប្រុសត្រីអំណាចវិបិជ្ជការដូចមានតែសេដ្ឋកិច្ចមកសេដ្ឋកិច្ចវិជាអីគេអីគ្រូកិច្ចការអត់ចេះលេងចង់អាសេដ្ឋកិច្ចគូសួរណាបងតើសេដ្ឋកិច្ចចាច់ចិត្តប្រមាណសេដ្ឋកិច្ចមាន2ប្រភេទគូសាយសេដ្ឋកិច្ចគូសាមួយដាក់តែថ្ងៃណានោះដាក់នៅពេញដាក់នៅកែវព្រោះនិយាយអីតែអីក៏មានប្រមាណអីរត់ទៅនេះពុយពុយដាក់ពេកដាក់ពេកនៅខែអត់ទេដាក់នៅកន្លែងនៅពេញសម្រាប់គោដៅយើងតាមក្បាលបាល់យើងទៅវាទៅប្រងគួរមើលទៅវិញឯងអត់ដឹងដែរឯងជួយគេដែរណាញ៉ែដឹកនាំសម្រាប់ញ៉ែដឹកនាំទៅស្វាយរៀងខ្ញុំតលាក់ឈ្មោះសឹមសម្រាប់មួយបងប្អូនគេទៅធ្វើការរបស់អស់ទៅខ្ញុំអត់ជាប់ខ្ញុំសេដ្ឋកិច្ចនៅរ៉ែខ្ញុំខ្ញុំចង់ពួកគេធ្វើការនឹងលឿនបាទទេសឹមបងប្អូនគេទេខ្សែគេមិនតូចទេណាណាឯងខ្សែឯងខ្សែទាំងខ្សែរបស់ដឹងគាត់គាត់ដឹងគេអាយឡុងគេឈរនឹងធ្វើការអត់វិញគាត់និស្សិតណានិស្សិតនៅផ្នែកអត់ចប់បញ្ញាបត្រមិនបញ្ញាបត្រទេដូចចប់ខាងនេះជាន់ខ្ពស់ខាងផ្នែកអាសវិស្វកម្មអូតូមិចមិនទេគេហៅអាពោអាគិសនីតែអូតូមិចមិនទេហៅពាក្យហ្នឹងជន់ខ្ពស់មិនដឹងជន់ខ្ពស់ពីពូខ្លាំងខ្លាំងដល់ដាក់ស៊ីតែលាក់តិចតិចមើលអាយឃើញចុះទៅតិចគេនិយាយខ្លាំងនោះខ្លាំងចង់តែមនុស្សសម័យថាខ្លាំងខ្លាំងលុយសោតចឹងឌុបសាក់តែចិត្តទៅដាក់វីអូអញ្ចឹងចេះនិយាយពីលាក់នេះពីលាក់អត់ដឹងសម្ដែងអត់មានទេមែនក្រទេណាតែមនុស្សគេមានបច្ចេកញតែអត់ដឹងដល់ស្លាប់ទេយូរទូផាន់ណាផាន់ទាំងអត់ក៏ផាន់អាចាំដៃហងក៏ឲ្យតែបាក់ទៅក៏ក្រោយស្អីស្អាតបាក់មកត្រឹមតែពីបីមួយម៉ាត់រៀបបីហ្នឹងតែមានយូរតែអមតែអត់មានលុយទេបត់នេះបត់បត់ប៊ុនសាក់បត់ស្អីទេបត់ព្រោះណាត្រឹមតែគេស្ដាប់ទេបត់ស្អីទេយើងក៏ហងចាំមានតែគេស្ដាប់ទេខ្ញុំនិយាយក៏ថាអូមួយអត់គាត់គេនិយាយតែថាបាយយោចំអត់បានឈឺបាន